ខ្ជិលថាកូនអីល្អដែរអត់ដែរសរសើរចឹង គ្រប់រឿងទាំងអស់គឺដើម្បីឲ្យកូនឯងល្អជួនកាលប៉ាក៏មាន stress មានអីដែរស្អីប៉ុណ្ណាក៏ដោយនៅក្នុងកៅភ្នែកផងប៉ាមើលឃើញខ្លួនឯងស្ទូចពេលអីនឹកឃើញកូនគឺប៉ាមានមោទនភាពខ្លាំងហ៎ សួស្តីអ្នកនរគ្នា welcome back to Random Family Talk។ ថ្ងៃហ្នឹងគឺខ្ញុំមានគេ request ច្រើនមែនតើឲ្យខ្ញុំធ្វើមួយប៉ាខ្ញុំ and ខ្ញុំចង់ share topic មួយថ្ងៃហ្នឹងដែលមានគេសួរខ្ញុំនៅក្នុង comment ដែរថាហេតុអីបានប៉ាម៉ាក់គាត់ចូលចិត្តអើយដូចថានៅមុខយើងនិយាយតែចំណុចអាក្រក់របស់យើងហើយប៉ុន្តែពេលយើងមានចំណុចល្អដែរក៏អត់សូវនិយាយអីចឹងណាអញ្ចឹង yes ថ្ងៃនេះខ្ញុំទៅសួរប៉ាឲ្យអរគុណប៉ាប៉ាមែនតើរបៀបខ្ញុំសុំប៉ារបៀបថាប៉ាចូលវីដេអូមួយកូននិយាយអី yes ដោយសារតែប៉ារៀងអៀនកាមេរ៉ាជាងម៉ាក់ម៉ាក់អញ្ចឹងណាប៉ុន្តែគាត់ចូលមួយអញ្ចឹង yes thank you ប៉ាប៉ាមែនតើមួយទៀតថ្ងៃនេះក៏មាន sponsor ដែរអ្នកនរគ្នាជន់ជន់អ្នកនរគ្នានំលើ Castella oh my gosh ហ្នឹងហើយនេះនំសំណប់ចិត្តរបស់ម៉ាក់ម៉ាក់និយាយទៅគាត់បាន send ឲ្យ family ខ្ញុំហើយអរគុណគាត់មែនតើអានេះរសជាតិ cheese យើងមានរសជាតិអឺលឹកតយមួយណាលឹកតយនេះ this one is លឹកតយមានសូកូឡាហើយម៉ាក់ម៉ាក់ favorite is macadamia this one មាន rocky road មានគ្រាប់អីនៅលើអញ្ចឹងណាអញ្ចឹងឆ្ងាញ់មែនតើសម្រាប់ណាគេដែលគាត់ត្រូវការនំពងទាដែលស្រស់ស្រស់ឆ្ងាញ់ហើយញ៉ាំហើយជាប់ចិត្តកុំភ្លេចលើ Castella ខ្ញុំដាក់ page គាត់នៅលើហ្នឹងណាហើយគាត់មានសាខានៅ TK នៅម្ដុំទួលគោក yes អ្នកនរគ្នាអាចកម្មង់បាន okay អ្នកនរគ្នាអញ្ចឹងឥឡូវខ្ញុំរៀបទៅសួរប៉ាប៉ាប៉ាគាត់នៅក្រៅអញ្ចឹងណាដោយសារខ្ញុំប្រាប់គាត់ថាថ្ងៃនេះយើងថតវីដេអូដែរអញ្ចឹងខ្ញុំយកនំទៅញ៉ាំមួយគាត់ហ្មងប៉ុន្តែប៉ាប៉ា on diet អញ្ចឹងអត់ដឹងថាគាត់ហូបអត់ទេតែខ្ញុំដឹងទៅញ៉ាំហើយអញ្ចឹងឥឡូវយើងទៅសួរប៉ាប៉ាឡូប៉ាថតវីដេអូហើយប៉ាប៉ាឈប់ដាក់កាមេរ៉ាមួយសិនឥឡូវយើងចូល topic កុំឲ្យប៉ាប៉ាអៀនទេដំបូងយើងរៀងលុយសួស្ដីសិនអញ្ចឹងណាអញ្ចឹងអញ្ចែមាន follower កូនសួរថាហេតុអីបានពេលប៉ាប៉ាម៉ាក់ម៉ាក់រាល់ដងណាអើយចូលចិត្តតាផ្អាប់កូនដូចនិយាយតែចំណុចអាក្រក់របស់កូនអញ្ចឹងណាថាកូននឹងខ្ជិលថាកូនអីបន្ទាប់ពេលហើយអត់ដែរពេលកូនដូចថាពេលកូនជូតផ្ទះពេលអីល្អដែរអត់ដែរសរសើរអញ្ចឹងកូនអន់ចិត្តណា ធម្មតាឪម៉ែឪហ្នឹងគឺតែងតែមើលអាចំណុចខ្វះខាតរបស់កូនហើយឲ្យឃើញភ្លាមភ្លាមប៉ាអីតែងតែស្ដីឲ្យកូនហើយក៏បន្ទោសឲ្យកូនក៏ប៉ុន្តែនៅក្នុងន័យហ្នឹងមិនមែនន័យសពកូនទេចង់កែតម្រូវឲ្យកូនតែពាក្យខ្លះពេលដែលឃើញខុសភ្លាមភ្លាមហ្នឹងក៏និយាយសម្ដីខ្លាំងសម្ដីអីអញ្ចឹងដាក់កូនហ្នឹងណាតែមិនមែននៅក្នុងន័យថាស្អីក៏កូនអាក្រក់ហើយមិនមែនទេចំណុចល្អរបស់កូនវាមានច្រើនដែលកូនឆ្លាតរៀនបកែចង់អូឡើង Yeah, it's okay. ចំណុចល្អរបស់កូនប៉ាមិនតែនិយាយមកកូនទេក៏ប៉ុន្តែប៉ាមាន ចង់អ៊ូឡើងក Oh, it's okay. ប៉ាមានមោទនភាពចំពោះកូនដែលកូនល្អកូន បកែគ្រប់បែបយ៉ាងអញ្ចឹងប៉ាដែរនិយាយប្រាប់កូនមែនក៏ប៉ុន្តែពេលដែលប៉ាដេកប៉ាជួនកាលប៉ាក៏មាន stress មានអីដែរក៏ប៉ុន្តែពេលប៉ាដេកប៉ាពេលអីនឹកឃើញកូន គឺប៉ាមានមោទនភាពខ្លាំងហ៎ ចឹងកូនកូនគិតថាប៉ាម៉ាក់ផ្សេងទៀតក៏ដូចគ្នាដែររបៀបដូចថាពេលខ្លះឃើញស្អីកូនអីចឹងណាពេលខ្លះកូនអន់ចិត្តប៉ុន្តែអាចចំណុចល្អរបស់កូនកូនគិតថាពេលនៅមុខប៉ាប៉ាមុខមិត្តភក្តិអីក៏ប៉ាប៉ាម៉ាក់អួតមិត្តភក្តិដែរតើអត់ មានមិត្តភក្តិចិត្តដិតអីប៉ាអាសាថាដូចអួតតែមិនមែនអួតលើសទេនិយាយពីអ្វីដែលកូនបកែអញ្ចឹងប៉ាមានមោទនភាពខ្លាំងណាស់សូម្បីតែមិត្តភក្តិមិត្តអីក៏ស្គាល់ខ្លួនឯងដែរអញ្ចឹងគេសរសើរថាប៉ាសំណាងដែលមានកូនមានអីបកែអញ្ចឹងណាតែធៀបពិតជួនកាលខ្លួនឯងមិនដែលឃើញប៉ាសរសើរនៅមុខទេ ចា តែក្នុងចិត្តប៉ាពោះពេញទៅដោយមោទនភាពចំពោះខ្លួនឯង ចឹងអានេះគ្រាន់សារ message ទៅបងប្អូនឬមួយក៏កូនកូនទេណាចឹងពេលប៉ាម៉ាក់អីនិយាយតែចំណុចអាក្រក់ពេលខ្លះយើងក៏មិនគិតថាពួកគាត់ស្អប់យើងដែរខ្ញុំគិតថាពួកគាត់ស្រឡាញ់បានជេរទៅអត់ប៉ាបានស្ដីឲ្យដូចថាឧទាហរណ៍ថាកូនអាសារឿងរៀនអីមែនប៉ុន្តែដូចនៅផ្ទះអីចឹងកូនខ្ជីខ្ជាកូនអត់ដែររៀបបន្ទប់ឬមួយក៏កូនអត់ថែខ្លួនអត់ផឹកទឹកអត់អីអីចឹងណាអញ្ចឹងពេលខ្លះប៉ាប៉ាគាត់ស្ដីឲ្យអីចឹងក៏ដើម្បីឲ្យកូនល្អគាត់ស្ដីឲ្យទោះបីយើងពេលខ្លះយើងធុញយើងមិនមែនអត់ធុញទេណាអ្នកគ្នាយើងថាងាប់ពេកមកពីធ្វើការឡើងហត់អីចឹងហើយនៅស្ដីឲ្យរឿងងូតទឹកអត់ងូតទឹកអត់អីទេគាត់គេយើងងូតទឹកហ៎ អាហ្នឹងដោយសារស្ដីឲ្យហ្នឹងណាគឺខ្លួនឯងអត់ដឹងទេដោយសារក្តីស្រឡាញ់ផុសម៉ែឪគិតពីសុខភាពរបស់ខ្លួនឯងភាពអាសាភាពអីបន្តិចបន្តួចនៅក្នុងផ្ទះពេលថ្ងៃក្រោយឲ្យខ្លួនឯងត្រឡប់ គ្រប់រឿងទាំងអស់គឺដើម្បីឲ្យកូនឯងល្អទម្លាប់ល្អ។ ចាអញ្ចឹងសរុបមកកូនកូននៅពេលដែលប៉ាប៉ាម៉ាក់ម៉ាក់ស្ដីឲ្យណានេះប៉ាប៉ាធ្លាប់កាលហ្នឹងដូចថាយើងនៅជុំគ្នាមួយម៉ាក់និយាយគ្នាអីចឹងណាប៉ាប៉ាធ្លាប់ប្រាប់ខ្ញុំចេះថាឲ្យតាម៉ែឪស្ដីឲ្យពេលខ្លះដូចប៉ាម៉ាក់គាត់អត់ដឹងពេលខ្លះគាត់ស្ដីយើងខុសឯងគាត់យល់ច្រឡំមួយយើងឯងប៉ាប៉ាចាំអត់? ចាំ។ ហ្នឹងហើយប៉ាប៉ានិយាយកាត់ ជួនកាលពេលប៉ាឃើញទង្វើផកូនកូនហ្នឹងខុសពីចិត្តប៉ាមិនមែនមានន័យថាកូនធ្វើខុសទេតែខុសពីចិត្តប៉ាអញ្ចឹងប៉ាអារម្មណ៍ជួនកាលទប់អត់បានទេជួនមិនជួនកាលសំដីធំសំដីដាក់អីខ្លួនឯងតែប៉ាចង់ផ្ដាំពួកកូនទាំងអស់ទោះជាប៉ាថាខុសខឹងអារម្មណ៍ខុសអីតែនៅក្នុងចិត្តប៉ាហ្នឹងគឺនៅក្នុងគោលបំណងមួយគត់គឺចង់ឲ្យកូនល្អពេលដែលកូនដឹងយល់ហេតុផលថាទុំប៉ាខឹងខុសហើយតែបើសិនជាកូនគិតថាប៉ាថាឲ្យហ្នឹងគាត់យល់ច្រឡំមែនក៏ប៉ុន្តែនៅក្នុងគោលបំណងចង់ឲ្យកូនកូនល្អអញ្ចឹងកូនក៏អត់មានភាពខឹងអីមួយប៉ាមួយអីដែរកាត់បន្ថយភាពខឹងបានច្រើនមួយប៉ាយល់ទេ? យល់យល់និយាយទៅអញ្ចេះធម្មតាអ្នកនរគ្នាឲ្យតាណាគេស្ដីយើងទាំងយើងអត់មានខុសយើងអត់គិតថាអានឹងយើងខុសហើយប៉ុន្តែសុកសុកប៉ាប៉ាមកស្ដីឲ្យយើងខឹងណាស់ថាជុំប៉ាប៉ាអត់តន់យល់ពីយើងអីហងស្ដីឲ្យបាត់ពេលខ្លះអន់ចិត្តយំបកាច់បកិនអីពេញហ្នឹងអញ្ចឹងទៅប៉ុន្តែខ្ញុំចង់ប្រាប់អ្នកនរគ្នាថាពេលខ្លះប៉ាម៉ាក់ក៏គាត់មិនមែនយល់ពីយើង100%ដែរតែទោះបីមួយកណ្ដាលនៅពេលដែលគាត់ហាមាត់ស្ដីឲ្យយើងហ្នឹងគឺចិត្តគាត់គឺចង់ឲ្យយើងល្អនៅពេលដែលយើងគ្រាន់នឹកឃើញអាហ្នឹងយើងបាត់ខឹងពាក់កណ្ដាលបាត់ហើយមែនដូចថាពេលខ្លះប៉ាប៉ាមកដល់អីចឹងឲ្យតែប៉ាប៉ាម៉ាក់ឲ្យចូលប្រជុំកូននឹងភ័យខ្លួនណាតែឲ្យតែប៉ាប៉ាស្ដីឲ្យដំបងណាឲ្យដំបងខឹងវាទោះបីកូនធ្វើខុសអីក៏ដោយមុខកូនឡើងជូរហួរអញ្ចឹងឲ្យប៉ាប៉ាស្ដីឲ្យដំបងកូនឡើងខឹងហ្មងមុខឡើងខឹងហ្មងប៉ុន្តែគ្រាន់តែយើងនិយាយដល់ពាក់កណ្ដាលយើងមានគ្រាន់តែយើងគិតថា okay កុំខឹងទោះបីគាត់និយាយត្រូវឬមួយក៏ខុសចាំបញ្យល់គាត់ថាតាមក្រោយថាគាត់និយាយយល់នឹងខុសពីយើងយើងមិនមែនចឹងទេយើងបាត់ពាក់កណ្ដាលថាគាត់និយាយចឹងដោយសារឲ្យយើងល្អហើយគាត់ស្ដាប់កូនគិតថាប៉ាប៉ាម៉ាក់ឲ្យតែកូននិយាយដឹងតែស្ដាប់ឯងត្រូវអត់កុំឲ្យនិយាយរបៀបឌឺ ស្ដាប់តាមពិតប៉ាអ្វីដូចប៉ិនកូនឯងហ្នឹងប៉ាមិនដែលគិតថាប៉ាចេះជាងកូនឯងទេគ្រាន់តែប៉ាមានបទពិសោធន៍ច្រើនជាងកូនឯងអញ្ចឹងប៉ាឲ្យតម្លៃទៅលើកូនឯងនៅការចេះនៅការអីតែប៉ាបទពិសោធន៍របស់ប៉ាដោយសារប៉ាឆ្លងកាត់វាច្រើនឆ្នាំជាងកូនឯងអញ្ចឹងកូនឯងអត់ទាន់ឆ្លងកាត់ដូចប៉ាប៉ាប្រាប់បទពិសោធន៍នឹងឃើញកូនធ្វើខុសអីខ្លាចអនាគតថ្ងៃក្រោយអីវាខុសត្រឡប់អាក្រក់ត្រឡប់អីអញ្ចឹងប៉ាផ្ដល់អតិភិបឲ្យកូននៅក្នុងមកសួរប៉ាមកថាគំនិតផប៉ាខុសយើងវែកញែកគ្នាយើងសួរគ្នាជជែកគ្នាតែជជែកហ្នឹងជួនកាលក៏មានសម្ដីតឹងសរសៃកអីដាក់គ្នាដែរក៏ប៉ុន្តែចំពោះចិត្តប៉ាម៉ាក់គឺនៅក្នុងក្តីស្រឡាញ់ហ្មងក្តីស្រឡាញ់ហើយប៉ាចង់ប្រាប់ថា ចង់ប្រាប់ទាំងអស់គ្នាថាលើលោកនេះគ្មានអ្នកណាល្អជាងឪពុកម្ដាយរបស់យើងទេគឺអត់មានទេហើយទោះខ្លួនឯងចេះបណ្ណាពូកែបណ្ណាស្អីបណ្ណាក៏ដោយនៅក្នុងកៅភ្នែកផប៉ាគឺមើលឃើញខ្លួនឯងស្ទូចបារម្ភពីកូនឯងគ្រប់ពេលភាពបារម្ភហ្នឹងឯងដែលតែងតែថាឲ្យកូនឲ្យប្រុងប្រយ័ត្នឲ្យធ្វើអីអីណាអាហ្នឹងភាពបារម្ភតែអាហ្នឹងវាយើងមិនដឹងថាអាការបារម្ភរបស់យើងហ្នឹងវាខុសហើយត្រូវទេក៏ប៉ុន្តែទឹកចិត្តឪពុកម្ដាយគឺអញ្ចឹងគ្រប់គ្នាប៉ាហ៊ាននិយាយថា កូនគិតថាសំបីតាកូនធំមានគ្រួសារមានអីហើយក៏ប៉ាម៉ាក់នៅតែបារម្ភដូចគ្នាអញ្ចឹងដូចគ្នាហ្នឹងហើយអរគុណប៉ាប៉ា Thank you so much for joining អ្នកនរគ្នាខ្ញុំចង់ប្រាប់ថាប៉ាប៉ាគាត់អៀនកាមេរ៉ាខ្លាំងណាស់ប៉ុន្តែគាត់និយាយពីអារម្មណ៍របស់គាត់បានប៉ុណ្្នឹងអរគុណប៉ាប៉ាខ្លាំងមែនតើជាពិសេសប៉ាប៉ាបានចែកម្លែកទៅកាន់ក្មេងៗឬមួយក៏កូនកូនដែលគាត់អត់សូវបាននិយាយមួយប៉ាប៉ាម៉ាក់ម៉ាក់ខ្លួនឯងអញ្ចឹងណាអញ្ចឹងthank you ប៉ាប៉ាជំនួសអ្នកទាំងអស់គ្នាម្ដងទៀត and also សរុបមក topic របស់យើងដែលនិយាយថាតើហេតុអីបានប៉ាម៉ាក់អត់ដែរសរសើរកូនតែនិយាយតែចំណុចអាក្រក់របស់កូនសរុបមកខ្ញុំយល់តាំងពីដើមហើយដោយសារប៉ាគាត់ធ្លាប់បដៅខ្ញុំណាសរុបមកអានេះគុណសរុបឲ្យ viewer គុណស្ដាប់សរុបមកគឺគាត់មិនស្អប់យើងទេពេលគាត់និយាយចំណុចអាក្រក់របស់យើងមិនមែនគាត់ស្អប់យើងទេគឺគាត់ចង់ឲ្យយើងល្អទាំងដូចថាពេលខ្លះ។ យើងធុញអីក៏ដោយគាត់ចេះចង់ឲ្យយើងល្អប៉ុន្តែអាចចំណុចល្អរបស់យើងក៏គាត់នៅតែឃើញដែរគាត់ពេលខ្លះគាត់ខ្ជិលសរសើរយើងបានចិត្តអីចឹងណាហើយពេលខ្លះគាត់សុខចិត្តដេកញញឹមម្នាក់ឯងដូចពេលខ្លះគាត់មានមោទនភាពអីចឹងទោះបីមិនក៏ដោយត្រូវចាំថាមកលើលោកនេះអ្នកដែលស្រឡាញ់អ្នកទាំងអស់គ្នាជាងគេទោះបីគាត់ស្ដីអាក្រក់គាត់គំរោះគំរើយគាត់មិនសូវនិយាយតែខ្ញុំគិតថាការងារគាត់ហត់អីគ្រប់យ៉ាងទាំងអស់គឺដើម្បីកូនអញ្ចឹងកុំភ្លេចឲ្យតម្លៃការស្រឡាញ់របស់ប៉ាម៉ាក់អ្នកនរគ្នា Yes ចុងក្រោយមានពាក្យអីអីអត់? ដូចអត់ទេកូន។ ប៉ាប៉ាអៀននេះញ៉ាំមួយចុកមួយចុកមួយហ្នឹងហើយអញ្ចឹងវីដេអូថ្ងៃនេះមានតែប៉ុណ្្នឹងទេអរគុណប៉ាប៉ាមែនតើហើយអរគុណអ្នកនរគ្នាដែលតាមដានវីដេអូនេះដល់ចប់ហើយអរគុណបងលើ Castella ដែលបាន sponsor នៅក្នុងវីដេអូនេះអញ្ចឹងបើសិនជាអ្នកនរគ្នាត្រូវការនំពងទាអីឆ្ងាញ់ឆ្ងាញ់កុំភ្លេចអឺរបស់គាត់ហើយកុំភ្លេច comment topic នៅខាងក្រោមថាអ្នកនរគ្នាចង់ឲ្យពួកខ្ញុំនិយាយពីអីទៀតអញ្ចឹងណាអញ្ចឹង yes មានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូក្រោយ bye bye។ អរគុណខាងលើ Castella មែនតើដែលបាន sponsor this video សម្រាប់អ្នកគេដែលគាត់ចង់ញ៉ាំនំពងទាទុនទុនអីកុំភ្លេចលើ Castella ហើយសំខាន់គឺចង់ប្រាប់អ្នកនរគ្នាថាលើ Castella មានតែមួយសាខាណាអ្នកនរគ្នាគឺនៅសាខាទូកោកអញ្ចឹង bye bye។